អគ្គនាយកដ្ឋានពន្ធដារបានសម្រេចពន្យាពេលបង់ពន្ធលើអចលនទ្រព្យនិងពន្ធលើដីធ្លីមិនបានប្រើប្រាស់សម្រាប់ឆ្នាំ2023រហូតដល់ថ្ងៃទី31ខែតុលាឆ្នាំ2023និងបានដាស់តឿនដល់អ្នកដែលមានកាតព្វកិច្ចប្រកាសពន្ធបើក្រាបង់ពន្ធនឹងបើត្រូវអនុវត្តតាមច្បាប់និងបទបញ្ញត្តិជាធរមានដើម្បីជៀសវាងការទទួលរងទណ្ឌកម្មរដ្ឋបាលនិងផ្លូវច្បាប់ផងដែរហើយឥឡូវនេះក្រុមការងារសារព័ត៌មាន Digital Cam Bonomis លំអិតលើសាច់រឿងនេះដូចតទៅនេះបាទតាមរយៈសេចក្តីជូនដំណឹងរបស់ខ្លួននៅថ្ងៃទី26ខែកញ្ញាឆ្នាំ2023អគ្គនាយកដ្ឋានពន្ធដារសង្កេតឃើញថាមកទល់ពេលនេះមានម្ចាស់អចលនទ្រព្យជាច្រើនបានមកប្រកាសបង់ពន្ធលើអចលនទ្រព្យឬពន្ធលើដីធ្លីមិនបានប្រើប្រាស់សម្រាប់ឆ្នាំ2023តែក៏នៅមានម្ចាស់អចលនទ្រព្យមួយចំនួនទៀតផងដែរដែលមិនទាន់បានបំពេញកាតព្វកិច្ចប្រកាសបង់ពន្ធលើអចលនទ្រព្យរបស់ខ្លួនដើម្បីជួយសម្រួលដល់អ្នកជាប់ពន្ធទាំងអស់អគ្គនាយកដ្ឋានពន្ធដារបានសម្រេចពន្យាពេលបង់ពន្ធចំនួន31ថ្ងៃបន្ថែមពលគឺរហូតដល់ថ្ងៃទី31ខែតុលាឆ្នាំ2023គណៈការបង់ពន្ធអចលនទ្រព្យប្រភេទនេះត្រូវផុតកំណត់ត្រឹមថ្ងៃទី30ខែកញ្ញាឆ្នាំ2023ទន្ទឹមនឹងការពន្យាពេលនេះអគ្គនាយកដ្ឋានពន្ធដារក៏បានព្រមានចាត់វិធានការពីនៃរដ្ឋបាលនឹងច្បាប់ចំពោះម្ចាស់អចលនទ្រព្យដែលមកបង់ពន្ធក្រោយរយៈពេលកំណត់ផងដែរ